កខ្មែរកូនកាត់អាមេរិក2រូបសង្ហាខ្លាំងអ្នកគ្រប់គ្រងឃើញហើយបាក់ចិត្តស្នេហ៍ប្រងព្រាតមហាជនស្នេហាវិស័យកីឡាជាពិសេសយុវវ័យជាច្រើនកំពុងតែផ្ទុះការចាប់អារម្មណ៍យ៉ាងខ្លាំងនឹងរូបសម្រស់របស់កីឡាករជម្រើសជាតិ2រូបដែលជាកូនកាត់ខ្មែរអាមេរិកដោយម្នាក់ៗមានសម្រស់ស្រស់ស្អាតខ្លាំងមិនចាញ់តារាភាពយន្តឡើយ1. កីឡាករបាល់ទាត់ Nick Taylor កីឡាករ Nick Taylor គឺជាកូនកាត់ខ្មែរអាមេរិកមានឪពុកជាជនជាតិអាមេរិកម្តាយជាជនជាតិខ្មែរកីឡាកររូបនេះកើតនិងធំធាត់នៅសហរដ្ឋអាមេរិកហើយបច្ចុប្បន្នកំពុងប្រកបអាជីពបាល់ទាត់នៅកម្ពុជាកន្លងមកកីឡាករកូនកាត់ខ្មែរអាមេរិករូបនេះបានធ្វើឲ្យមហាជនជាច្រើនតែងលួចគួចចិត្តបាត់ទីដោយសាររូបសម្បត្តិស្រស់សង្ហាខ្លាំងនិងមុខមាត់មានមន្តស្នេហ៍របស់គេ2. កីឡាករហែលទឹកសុវណ្ណមន្ទ្រុសសុវណ្ណមន្ទ្រុសគឺជាកីឡាករហែលទឹកជម្រើសជាតិខ្មែរជាកូនកាត់ខ្មែរអាមេរិកដែលមានឪពុកជាជនជាតិអាមេរិកនិងម្តាយជនជាតិខ្មែរកីឡាកររូបនេះកើតនៅធំធាត់នៅស្រុកខ្មែរដូចនេះហើយទើបរូបគេអាចនិយាយភាសាខ្មែរបានយ៉ាងច្បាស់បច្ចុប្បន្នសុវណ្ណមានអាយុ20ឆ្នាំមកហើយបើនិយាយពីរូបសម្រស់វិញលោកបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គម Facebook ជាច្រើនអួតសរសើរពីមុខមាត់ដ៏ស្រស់សង្ហាកាយសម្បត្តិមមួនសាច់ដុំកងរបស់លោកស្ទើរតែគ្រប់គ្នា